สำรองมาจานนี่ฮะสำหรับบองปอนเนี่ยในโกกชีพิเศษนั่งบองปอนในขนมกรองอ่ะเบอร์เซนจิจองย้ำมันดังทาตรกติงในหนาบานเตะโดยซาตายปลายหมุกนี่คือขมิ้นลุในเลยตีสาเตะให้บันใหญ่ไปเรื่องรู้เชื่อสำรองนั่งวันนี้คือทาชงันนะบองปอนเลยชงันยาหดดาวดำเนาะจองกล่าวนึกชมคันย้ำสำรองนั่งดับชนำเจียไงเติบแต่ไงนั่งเตะบานเพื่อสำรองนั่งย้ำมาดองเตียนบองปอนเนี่ยตัวสนาสาตีเล่นเมื่อทาสำรองมาจานเหมือนนั่งก็ให้ทาสำรองไอ้ได้ปรักลางเหมือนตอนเตะตรงมองปรามมองปมวยปรักไอ้นั่งคือทาจับประดามลือสำเลงจานนั่งตะกิดเนี่ยปิงปงกับบัดจรุนล้อนกองลำโพงบอกจอบอลังช่วยเป็นเตะนั่งต่างรถแต่เนี่ยข้างในเกยนอนมองเปิลใบบานเตะการไปมุนมีนตะปามานิ่งชมเตะเด็กกอดกราวไปเปลืมตรงมองปรามบอกจูเตะเลี้ยงจานเลี้ยงนั่งเตะเปียเลยนี่บ้านปูจงเพยกับซ้ำตามจัดเตียนเนี่ยเปลืมลังตอนเตะกับบัดจรุนนั่งหลังปลาเป็นเตะใจเมาเคยกอดนั่งกับปงแต่เปิดไตรนั่นคือปนปรนิงชมกรีมงแม่นะบ้านไตรสลัดนั่งไตรโปจังไตรสลัดนั่นคือยังยกเปิดประหัดจำในไตรโปเหมือนนั่นคือกอดเปิดสะอาดให้ด่าสำรอเจ้ายังตกสลออะไรนี่คือยังจับด้ามบ้าตรกปลายสำรอไงนี่คือทาอัดมีนจำนายลุยมาโรยเตะบงโอนายให้บ้านสำรอได้มีรู้จิตงานไทม์เตี้ยได้ซาแต่ไตรนั่นคือยังรีมงบ้านเด็กครูนไอ้จำนายไอ้ปลายนั่นก็ยังรกบ้านเด็กครูนไอ้ได้อะไรนี่กำปงแต่บ้านกระโนดเจริญโจเจริญล่างเมื่อกลายนาตนงดำใบโจตะใบปลายมานั่งกินโรโจ้เลยอัดเจ้าเลยโจ้นั่งไม่เอาก่อนไปดอกกระเป๋าก่อนอ๋อมันนึงเก็บใบจะเพิ่นอย่างไอ้ไงเลยมีสัตว์ประหลาดไอ้นั่นนั่งบัดกันกับบัดกับบ้านน่ะดอกวิผุดอยู่มั้งเลยนั่งเอาบดอกตั้งปีนั่งจีเนี่ยไปปุยยำหลบวลโอ้ยนั่งเมนไปดอกกระเป๋าเต้เนี่ยไปดอกกระเป๋าแกนี่มันใครเนี่ยเมนติดอกโดยรัตนะเนี่ยอันนั้นมันใจบอกแกดอกโดยบางไอ้นั่งเรามาช่างอ๋อปูจงเพลินเนี่ยอาจจะดอกไปดอกกระเป๋าของนั่งเมื่อตาหน้าใจนี่อารมณ์เนี่ยรมเจ๊นี่อารมณ์โอเคนะไงเมื่อตาหน้ารมจังยิงใบโยแมวนู่นเนี่ยอักใจเนี่ยดอกตาประโดตุยนั่งเนี่ยนั่งใหญ่นั่งดอกไปมากก็มากัดวิ่งโอเคนั่งแค่ประโดกระเป๋าเป็นตีเนี่ยอะไรเหมือเนี่ยใช่หรือหัวเนี่ยเอาประโดกระเป๋ากันไอ้เว้งไม่โอ้เจ้าลอยบ่ได้นั่งอัสกอร์ไปดอกกระเป๋าพองนั่งได้เมียนได้ไปดอกกระเป๋าอันนี้ก็ให้ไปดอกกระเป๋าอัดเมย์เนี่ยบองบัดไปเลยได้ดังไงเขาหยิบดอกนั่งโอ้ยงัวไว้ผมสกอร์ดอกเปล่าอันนี้เมนเนี่ยอันนี้ดาวกระเป๋ากันโอ้ยจับสักกระไดมาเนี่ยการกำราไหมông ổn lời nó phần con chìa mục cả ảnh cả thì hai nhom không liệp lên nè này nhom liệp lên trong đây là xa nè kìa anh lời nó ơi kia đó trong đây thờ bàn ai pu trong phơi này cái giáp này ai dùng con này ăn coi vào đâu có bào đọ mặt đắt nhỉ đâu anh này cái về kì nè vào đâu có bào này mơ nhau mày mơ này bạn chơi đây mơ kì nè thì mơ nè nè vào đâu có bào nè thì mơ về để cái đó nè nhéนี่cái đọ tàn này đây nè thấy nhá nè cái đọ tàn nè nè thấy nhá nè nè thấy nhá ô mấy đọ mà năng haiมันก็ให้ไปดอกกระเป๋าโอ้จับไปปูจงเธอ no lúc đầu là mà không à cái bạn cái trăm với sân mình thấy nhỉ bảy đọ mà phịch ôiปูจงเธอเลยแต่ทานยมอดบ้านคือไปให้นะยมเรียบเลยtayยมเสียสองtay ấyนะบาดแล้วไปเจนเมาตัดมองเหมือนต้นบาดเมาดอกเต้นี่ไปสั่งกินยมอดเมาอยู่มุ้ยเต้นะตัววันยังมันแต่เต้ไงเต้าด้วย อ๋อนี่นี่มาไงย้อนนี่คือบะตายย้อนหน่อยย้อนเลยเลยนะมั้งอันนั้นดูยังอย่าไปยัยគ្នាទៅពីផ្ទះហើយនាងខ្ញុំប្រាប់ថាដោយសារតែក្តៅពេកអញ្ចឹងពាក់ស្រោមដៃទៅដល់ឲ្យបានជួយបេះទៅណាបេះពីអ្នកនឹងបានអត់គេថារឿងអីមិនបានគ្រាន់តែកប៉ៅប៉ុណ្ណឹងបេះមិនបានចប់អីមានណាជាក់ស្ដែងមែនទែនពីអ្នកបងប្អូនគេនឹងគឺថាមិនមែនដកបដូលកប៉ៅមកទេគឺថាបេះកប៉ៅអាកប៉ៅធំនឹងយកមកហ្មងហើយពេលដែលឲ្យចិត្តហ្នឹងក៏មិនចេះចិត្តទៀតដោយបងប្អូនឃើញអញ្ចឹងកប៉ៅដែលគេចិត្តហ្នឹងឲ្យចិត្តដូចយើងលេងបលុកបលោអញ្ចឹងកប៉ៅហ្នឹងគឺយើងយកមកដល់យើងចិត្តតាផ្នែកខ្ចីអាបដូលខ្ចីទៅណាគឺយើងចិត្តវាជាចំណិតវែ
វែងបែបហ្នឹងហើយសម្លថ្ងៃហ្នឹងបន្លែតិចខ្លាំងមែនទែនដោយសារតែពេលដែលយើងបេះវាយកមកហ្នឹងមើលទៅគឺថាដូចច្រើនសម្បើមណាស់តែដល់ទៅពេលជាក់ស្ដែងមែនទែនយើងចិត្តយកអាផ្នែកខ្ចីអស់ទៅបានមកកញ្ចេញពេលដែលប្រមូលកប៉ោខ្សលចោលហ្នឹងមិញនាងខ្ញុំគាត់ស្រែកមកពីក្រោយថាចណាអូយពេលដែលយើងបេះមកមិនក៏យើងមិនកាច់យកតាខ្ចីបានហើយពេលដែលយើងបេះយកមកទាំងដុលបែបហ្នឹងគឺយើងមិនដឹងថាខ្ចីនឹងប៉ុណ្ណាទេអញ្ចឹងដូចបងប្អូនឃើញអញ្ចឹងកប៉ោកឡើងមកកភ្លុះចិត្តទៅបានប៉ុណ្ណឹងតម្រាំតែយើងដាក់អំបិលច្បាច់វាឲ្យត្រុំទៀតទៅបានមកកប៉ាច់អញ្ចឹងបដូលកប៉ោកហ្នឹងបន្ទាប់ពីយើងចាត់វាហើយយើងចាប់ផ្ដើមដាក់អំបិលចូលច្បាច់វាដំបូងឡើយគាត់ថានាងខ្ញុំជាអ្នកច្បាច់ទេប៉ុន្តែដោយសារតែដៃនាងខ្ញុំហ្នឹងគឺមានកញ្ចក់វែងអញ្ចឹងពិបាកនៅក្នុងការច្បាច់ខ្លាំងណាស់ក៏ហៅពូចុងភៅហ្នឹងមកឲ្យជួយច្បាច់ហើយពូចុងភៅហ្នឹងគាត់មិនងាយបានធ្វើសម្លនឹងញ៉ាំទេអញ្ចឹងគាត់អត់ដឹងថាច្បាច់ប៉ុណ្ណាមកល្មមនាងខ្ញុំអង្គុយប្រាប់រាយរាប់គាត់ថាច្បាច់អញ្ចេះច្បាច់អញ្ចោះតោះតែវាឡើងស្វិតវាឡើងទក់បែបនេះបានយើងអូខេណាបើសិនជាយើងច្បាច់វាឡើងទក់ល្អទេពេលដែលយើងញ៉ាំទៅអាចរៀងលំមាស់កសម្លមួយមុខនេះគឺថាមិនងាយបានធ្វើញ៉ាំទេដោយសារតែពេលដែលយើងធ្វើម្ដងគឺធ្វើការចំណាយពេលរៀងយូរដែរអញ្ចឹងម្នាក់ខ្ជិលមុំអីហ្នឹងគឺដឹងតែមិនធ្វើញ៉ាំទេដូចបងប្អូនឃើញតាំងពីដើមមកអញ្ចឹងទម្រាំតែយើងដកបដូលកប៉ោកហ្នឹងបានមួយហើយត្រូវយកមកចាត់យកមកច្បាច់អំបិលទៀតនិយាយទៅគឺថាដូចនេះខ្ញុំនិយាយមិញអញ្ចឹងអ្នកខ្ជិលគឺអត់ធ្វើញ៉ាំហ្មងបន្ទាប់ពីយើងច្បាច់វាជាមួយនឹងអំបិលឡើងទក់ឡើងស្វិតល្អហើយបានយើងដាក់វាលាងជាមួយនឹងទឹកស្អាត2 3ទឹកច្បាច់ឲ្យអស់ជាតិប្រៃហើយយើងក៏ពូតឲ្យស្រស់ទឹកទៅគឺថាអូខេហើយកប៉ោកឡើងមកកភ្លុះដល់ពេលច្បាច់ទៅបានមិនតិចឥឡូវនេះគ្រឿងក្រៅរបស់យើងគឺបានត្រៀមរួចរាល់អស់ហើយមានត្រីពោមានកផ្លោកដែលយើងបានច្បាច់អំបិលមានម្អមមានដេងខ្ទឹមសម្ទេសម្ជូរប្រហុកអញ្ចឹងគ្រាន់តែឃើញប៉ុណ្ណឹងបងប្អូនដឹងហើយថាជាសម្លអ្វីអញ្ចឹងថ្ងៃនេះនាំអារម្មណ៍បងប្អូនមកទស្សនាការធ្វើសម្លម្ជូរត្រីពោបណ្ដូលកំប្លោកជាដំបូងគឺយើងដាក់ដាំទឹកស្អាតមកល្មមទៅដាំវាតតែពុះបន្ទាប់មកទៀតយើងក៏ចាប់ផ្ដើមជ្រុំប្រហុកដាក់ចូលទៅបើសិនជាអ្នកដែលគាត់អត់ចេះញ៉ាំប្រហុកវិញនៅថាខ្សែស្រឡាយកាត់ចិនកាត់អីសាច់សអីចឹងគឺគេអត់ញ៉ាំប្រហុកទេភាគច្រើនគឺគេប្រើទឹកត្រីជំនួសប្រហុកតែពូចុងភៅនេះវិញសាច់សគេដែរក៏ប៉ុន្តែញ៉ាំប្រហុកខ្លាំងជាងនាងខ្ញុំអ្នកសាច់ខ្មៅទៅទៀតបន្ទាប់ពីយើងជ្រុំប្រហុកដាក់ចូលហើយក៏ចាប់ផ្ដើមបង់ខ្ទឹមសម្ទេសរំដេងចូលហើយយើងក៏ដាក់កផ្លោកចូលទៅដោយសារតែកផ្លោកនេះគឺស្វិតណាត្រីពោដាក់តែមួយពុះអីនឹងឆ្អិនហើយអញ្ចឹងយើងដាក់កផ្លោកនឹងមួយពុះអីសិនចាំយើងបង់ត្រីចូលជ្រៀតពេលដែលសម្លនឹងមិនទាន់ពុះយើងក៏ចាប់ផ្ដើមជ្រុំម្ជូរនឹងបដាទៅដើម្បីងាយស្រួលពេលដែលសម្លពុះយើងក៏បង់ទឹកម្ជូរនឹងចូលទៅដាក់មកល្មមសិនបានហើយមើលទៅទឹកម្ជូរនឹងដូចរៀងច្រើនដែរតិចច្រឡំជ្រោយដាក់ទាំងអស់ហើយនឹងគឺថាចប់ហើយដាក់ទឹកម្ជូរហើយយើងក៏ចាប់ផ្ដើមដាក់ត្រីពោចូលមុនហើយបន្ទាប់មកទៀតសាច់ត្រីពោនឹងចាំកាលទៀតចាក់ចូលទាំងអស់ទៅដាក់ត្រីហើយយើងកុំតន់អាល់កូវាញ៉ៃគឺយើងគ្រប់ទុករហូតដល់ពុះសិនជាទូទៅនេះខ្ញុំជឿជាក់ថាបងប្អូនយើងភាគច្រើនគឺគាត់ស្លម្ជូរផ្កាកផ្លោកតែបើថាឲ្យយកបដូលកប៉ោកមកស្លបែបនេះគឺថាមិនងាយបានធ្វើញ៉ាំឬក៏អ្នកខ្លះនឹងមិនដែលបានញ៉ាំផងដោយសារតែបដូលកប៉ោកនឹងគេអត់មានលក់ផងហ្នឹងហើយសម្រាប់នាងខ្ញុំវិញសម្លម្ជូរបដូលកប៉ោកនេះគឺថាឆ្ងាញ់ជាងសម្លម្ជូរផ្កាកផ្លោកហើយបន្ទាប់ពីសម្លរបស់យើងពុះហើយយើងក៏ចាប់ផ្ដើមបង់គ្រឿងទេសចូលដែលមានអំបិលស្ករប៊ីចេងទឹកត្រីអីហ្នឹងគឺថាយើងដាក់ចូលមួយមុខបន្តិចទៅហើយយើងក៏ភ្លក់មើលរសជាតិមកល្មមត្រូវចិត្តហើយក៏ចាប់ផ្ដើមបង់ម្អមចូលគ្រាន់តែថាដាក់ម្អមចូលភ្លាមបងប្អូនអើយវាឈ្ងុយឡើងចង់ស្រក់ទឹកមាត់ហ្មងដាក់ម្អមចូលហើយយើងក៏យកវែកជ្រុំបន្តិចទៅប្រញាប់បិទភ្លើងកុំទុកយូរពេកព្រោះអីត្រីពោរបស់យើងគឺងាយនឹងផុយណាស់និយាយមែនណាបងប្អូនសម្លម្ជូរថ្ងៃហ្នឹងនិយាយពីថារសជាតិវិញគឺឆ្ងាញ់ខ្លាំងណាស់ជាពិសេសនៅពេលដែលយើងបានញ៉ាំជាមួយនឹងទឹកត្រីដាក់ម្ទេសហឹលអញ្ចឹងទៀតទៅអូយរសជាតិគឺថាអែមខ្លាំងបងប្អូនញ៉ាំបាយអាហារថ្ងៃត្រង់ហើយកំពុងតែឃ្លានទៀតហើយស្លនេះមានជាតិណាស់បងប្អូនអើយតែស្ដាយបេះកប៉ោកមកតិចពេកមិនតិចទេបេះមកច្រើនតែកប៉ោកនៅវាល្វីតទៅបានមួយជិបត្រីពោយើងច្រើនយើងដាក់រកបានងាយវិញយើងដាក់ទាំងអស់មួយស្លនឹងមានជាតិហើយម្ទេសហឹលទឹកត្រីទៀតទៅអូយញាក់សាច់ញ៉ាំតែពីរអ្នកបើស្លាប់ព្រាឡើងខ្វែងគ្នាណាញ៉ាំមានជាតិហ្មងខាងញ៉ាំអាស្លម្ជូរនេះទូដើមកប៉ោកយូរហើយឆ្ងាញ់ណាស់អាដើមកប៉ោកគឺថាគាត់ថាក្របគាត់នេះខ្លះគាត់ថាកផ្លោកដើមកប៉ោកភាសានិយាយខុសភាសាខុសពីភាសាប្រទេសពួកខ្ញុំនៅកន្លែងនេះភាគច្រើនហៅកប៉ោកប៉ុន្តែដល់ពេលយើងសរសេរកផ្លោកកំផ្លោកដាក់ទៅនិយាយមែនអត់កុហកទេមានជាតិ
มาบิดไตรพองหากระเป๋านี่ไปเดี๋ยวยังยำแต่บิดสดนะเดี๋ยวบองเคยจังเลยกระเป๋าlà mà cặp lu cà phê chặt về tới cho bạn vỡ mà chắc ba thịt bầu này nhá mình trịch tông thì đẹp trịch tông chiên là nghịch mạnh đó ngọt về thì chuyện chơi về đến sạch nạp cuộc rồi mơ bên nâng mang bông bông lăng còn đâu nữa